គម្ពីភៀការ៉ៃអូបាឌៀនេះជាគម្ពីគ្លេីជាងគេបំផុតនៅក្នុងប្រៀកគម្ពីសញ្ញាចាស់ទាំងមូលដែលមានតែ21ខប៉ុណ្ណោះហើយបើមើលមួយផ្លេតគម្ពីនេះមើលទៅដូចជាមិនគួរចាប់អារម្មណ៍ទេវាជាកំណាបបន្តបន្តអំពីការជំនុំជម្រះរបស់ព្រះទាស់នឹងសាសអេដុមបូរ៉ានដែលជាប្រជាជាតិជិតខាងអ៊ីស្រាអែលមួយស្ថិតនៅត្រង់ម្ខាងទៀតនៃសមុទ្រមរណៈយ៉ាងណាមិញវាមានប្រវត្តិលឺពីនេះឆ្ងាយណា ហើយនេះជាសាវតាររបស់វាសាសអេដូមមានលក្ខណៈពិសេសដោយព្រោះតែពួកគេមានបុព្វបុរសតែមួយដូចនឹងសាសអ៊ីស្រាអែលពួកគេទាំងពីរចេញមកពីគ្រួសារអាប់រ៉ាហាំដែលជាមួយសារ៉ាបានកូនប្រុសមួយឈ្មោះអ៊ីសាហើយជាមួយប្រពន្ធរបស់គាត់រេបេកាបានកូនប្រុសពីរនាក់គឺយ៉ាកុបនិងអេសាវគម្ពីរលោកក្បត់ប្រាប់យើងអំពីសាច់រឿងនៃបងប្អូនទាំងពីរនាក់នេះហើយបើនិយាយឲ្យចំទៅពួកគេមានទំនាក់ទំនងមិនល្អឡើយពួកគេម្នាក់ៗក្រោយមកមានឈ្មោះថាអ៊ីស្រាអែលនិងអេដូមដែលនៅទីបំផុតបានក្លាយជាឈ្មោះប្រចាំ ព្រះសាសម្រាប់ពួកពូជពងដែលជិញពីពួកគេគ្រូសាទាំងនេះក៏មានទំនាក់ទំនងពិបាកដោយទៅនឹងបពែកបរោះរបស់ពួកគេអ៊ីស្រាអែលនិងអេដុមមានភាពតានតឹងយ៉ាងខ្លាំងរាប់សតវត្សប៉ុន្តែពួកគេនៅតែមានចំណងគ្រូសាតែមួយហើយចំណងនោះក៏ត្រូវបានកបត់នឹងបែកខ្ញាយនៅក្នុងព្រឹត្តិការណ៍ដ៏សោកសៅនៃការដួលរលំក្រុងយេរូសាឡឹមក្រោមដៃបាប៊ីឡូនពេលអ៊ីស្រាអែលត្រូវបានបាប៊ីឡូនឈ្លានពាននឹងច្បាំងឈ្នះ សាអេដ ोम ក៏ឆក់ឱកាសចូលលួចប្លន់ទីក្រុងអ៊ីស្រាអែលផ្សេងទៀតបន្ទាប់មកចាប់ខ្លួនហើយថែមទាំងសម្ลับជនភៀសខ្លួនអ៊ីស្រាអែលទៀតផង នៅក្នុងគម្ពីរព្យាការីផ្សេងទៀតព្រះការទោសប្រជាជាតិខាងអ៊ីស្រាអែលសម្រាប់អំពើហឹង្សាបែបនេះហើយនៅត្រង់នេះអូបាឌីក៏ធ្វើដូចគ្នាចំពោះអេដុំផងដែរគម្ពីរដ៏ខ្លីនេះមាន២ផ្នែកផ្នែកទី១គឺជាការចោទប្រកាន់បន្ទោបបន្ទອບទាស់នឹងអ្នកដឹកនាំអេដុំជាពិសេសចំពោះអ umnut ក្នុងការដំកើងខ្លួនរបស់ពួកគេទាំងネイចំការដែលពួកគេរស់នៅទីខ្ពស់តាមគំហែងថ្មប៉ុន្តែក៏នៅក្នុងនៃធាបផងដែរពួកគេជឿថាពួកគេមានឋានៈខ្ពស់ជាងអ៊ីស្រាអែលគឺជាអ umnut នោះហើយដែលនាំឲ្យស ਾਇ Edom មិនគ្រាន់តែឈរមើលគ្មានជួយអ្វីពេលដែល Babylon ចូលទៅបំផ្លាញ Jerusalem ប៉ុណ្ណោះទេប៉ុន្តែក៏ចូលរួមក្នុងការបំផ្លាញនោះផងដែរដូចនេះព្រះមានបន្ទូតាម Obadiah ថា Edom នឹងត្រូវទាញទម្លាក់ពីទីខ្ពស់របស់គេហើយត្រូវបំផ្លាញមិនខានដោយពួកគេបានធ្វើចំពោះ Israel នោះវានឹងកើតមានចំពោះពួកគេវិញបែបនោះដែរ ឥឡូវពេលអ្នកកត់ថាអ្នកនឹងលើថែមទៀតអំពីរបៀបដែលអេដុំនឹងជួបស្ដីវិនិច្ឆ័យរបស់វាស្រាប់តែប្រធានបទផ្លាស់ប្ដូរនៅក្នុងខទី15យើងលើកថាថ្ងៃនៃប្រអមចាស់នៃចិត្តបងកាយទោះនឹងគ្រប់ប្រជាជាតិហេតុអ្វីបានជាមុនរំពេចវាផ្លាស់ប្ដូរពីអេដុំទៅជាគ្រប់ប្រជាជាតិទៅវិញខនេះគឺជាខភ្ជាប់ត្បិតវាភ្ជាប់ផ្នែកទី1នៃគម្ពីរនេះទៅកាន់ផ្នែកទី2ដែលអូបាឌីាប្រកាសពីថ្ងៃនៃប្រអមចាស់តែมันក្រាន់តែសម្រាប់អេដុំប៉ុណ្ណោះគាត់ពង្រីកការចាប់អារម្មណ៍របស់គាត់ដោយបញ្ចូលគ្រប់ប្រជាជាតិដែរ អូបាឌីនិយាយថាគ្រប់ប្រជាជាតិដែលមានអំណោរដូចជាអេដុំនឹងត្រូវប្រឈមយុទ្ធធររបស់ព្រះដូចគ្នាដែរពួកគេនឹងធ្លាក់ពីទីដ៏ខ្ពស់ដែលមានអំណោររបស់គេហើយត្រូវវេនីឥឡូវបនសោមនៃផ្នែកទាំងពីរនេះដែលមួយអំពីអេដុំហើយមួយទៀតអំពីគ្រប់ប្រជាជាតិបង្ហាញយើងអំពីហេតផុលដែលអូបាឌីចាប់អរំខ្លាំងទៅលើអ្នកជាតិខាងអ៊ីស្រាអែលដ៏ទូចនៅភូមិខាងត្បូងនេះអូបាឌីមើលឃើញអំណោរនឹងការធ្លាក់ចុះរបស់អេដុំទុកជាឧទាហរណ៍ រုပ်ភាពមួយអំពីរបៀបដែលព្រះនឹងប្រជុំអនុររបស់គ្រប់ប្រជាជាតិនៅថ្ងៃណាមួយហើយទៀងទម្លាក់ពួកគេផងដែរវាជាเรื่องចៃដន្យពេកហើយដែលនៅក្នុងភាសាហេប្រឺពាក្យអេដอมឬអេដុំ ត្រូវបានប្រកបដោយទាំងនូវពាក្យថាមនុស្សជាតិឬនៅក្នុងភាសាហេប្រឺគឺអាដាមនោះក្នុងកំពីអូបាឌីការះឡើងនិងការធ្លាក់ចុះរបស់អេដុំគឺជាពាក្យប្រៀបប្រដូចមួយអំពីរបៀបដែលថ្ងៃណាមួយយុទ្ធធររបស់ព្រះនិងប្រជាអ umnuot និងហ ংস ាក្នុងគ្របប្រជាជាតិនៅថ្ងៃនៃប្រមជ្ឈាប៉ុន្តែដោយក្នុងកំពីព្យាករ័យទាំងអស់ដែរការជំនុំជម្រះរបស់ព្រះមិនមែនជាពាក្យចុងក្រោយរបស់ទ្រង់ទេជាពិសេសសំនឹកចាំស្ត្រីបញ្ចប់នៃកំពីទាំងពីរដែលនៅមុខកំពីអូបាឌីគឺយូអែលនិងអេម៉ូសយូអែលបានគូរ ភាពមួយអំពីអ្វីដែលនឹងកើតឡើងក្រោយឆ្ងាយនឹងប្រហមជាទោះនឹងគ្រប់ព្រជាជាតិគាត់និយាយថា ព្រះទាំងធ្វើកិច្ចការសង្គ្រោះថ្មីនៅក្រុងយេរូសាឡិមហើយអស់រយៈពេលដែលបានទៀបខ្លួនអំពីអពលនីរោគទ្រង់នឹងត្រូវបានប្រោះលោះហើយនៅក្នុងសេចក្តីបញ្ចប់នៃគម្ពីអេម៉ូសវិញក៏និយាយថាក្រោយឆ្ងាយពីប្រម្យចាស់បានជំនុំជម្រះការអក្រក់របស់អ៊ីស្រាអែលរួចមកព្រះនឹងរឹះតាំងដំណាក់របស់ដាវីតហើយកសាងនគរអ៊ីស្រាអែលមួយថ្មីដែលនឹងរួមបញ្ចូលអេដុំនិងក្រុមប្រជាជាតិដែលបានអំពីអពលនីរោគប្រេននៀមយើងដូច្នេះគម្ពីអូបាឌីត្រូវបានដាក់ពីក្រោយគម្ពីយូអែលនិងអេម៉ូសដើម្បីពង្រីកសេចក្តីសន្យាទាំងនេះធានានឹងក្តីសង្ឃឹមអំពីប្រជា រាជរបស់ព្រះលើគ្រប់ប្រជាជាតិដូច្នេះគម្ពីបញ្ចប់ទៅជាមួយអនាគតដ៏មានសង្ឃឹមមួយព្រះមានបន្ទូលថាទ្រង់នឹងស្ដារព្រះរាជរបស់ទ្រង់ពីលើក្រុងយេរូសាឡិមថ្មីថាទ្រង់នឹងបំពេញក្រុងរបស់ទ្រង់ជាថ្មីជាមួយមនុស្សនៅសល់ដែលស្មោះត្រង់ហើយចេញពីទីនោះព្រះរាជរបស់ព្រះនឹងពង្រីកធំដោយបញ្ជូលគ្រប់ទាំងផែនដីនឹងប្រជាជាតិនៅជុំវិញអ៊ីស្រាអែលដូច្នេះគម្ពីដរទូចនេះជួររួមនៅក្នុងរូបភាពដ៏ធំនៃយុទ្ធធរនិងភាពស្មោះត្រង់របស់ព្រះ ដែលយើងកំពុងតែមើលឃើញនៅក្នុងកំពីភៀកការីអ umnud និងអំពើកបតនៃសាសអេដមបរានបានខ្លាយជាឧទាហរណ៍អំពីស្ថានភាពរបស់មនុស្សហើយវាក៏នាំឲ្យយើងកបតនឹងធ្វើឲ្យគ្នាឈឺចាប់នៅក្នុងពិភពលោកដ៏ល្អរបស់ព្រះផងដែរគំតែនៅមានក្តីសង្ឃឹមលោកអូបាឌីនិយាយការធ្លាក់ចុះរបស់អេដមចុងអល់ទៅកាន់ថ្ងៃមួយដែលព្រះនឹងដោះស្រាយជាមួយការក្រក់នៅក្នុងពិភពលោករបស់យើងប៉ុន្តែក៏នាំមកនៅព្រះរាជនៃសន្តិភាពដ៏ប្រសើរជាងរបស់ទ្រង់នៅលើក្របប្រជាជាតិផងដែរ នេះហើយជាអធិណីនៃគម្ពីរអូបាឌី아